ការនោះអាចទៅទៅណានឹងមិនមែនសម្រាប់អគុកទៅវិញនឹងទៅតាមអគុកក៏បីដានឹងទៅគាត់ព្រះព្រះលោកខូនថាប៉ុណានឹងលោកមុខជាងសម្រាប់អគុកបានទៅមានទូនឹងម៉ែណែរាជកុមារដល់ថាគាត់ដឹងអញដល់ថាគាត់ដឹងតាទីព្រេងមានមកធ្លាប់ដឹងធ្លាប់ឃើញច្បាស់នឹងណែបានលោកព្រះលោកថាអញ្ចឹងលោកថាឧបាយកលនឹងមិនមែនសុទ្ធតែសម្រាប់ទៅបានសម្រាប់ប្រយោជន៍គ្រប់ពេលទេអានៃការកំណត់គូខុសនឹងក៏មិនមែនគាត់តែឈ្នះដល់ពេលដល់កាលដែរតថាគាត់ឃើញឈ្នះតែបានលោកនាំរឿងអំពីកក់ហិញក្តាមនឹងយើងធ្លាប់ដឹងហើយឱកាសកបខុសញញឹមនេះប៉ុន្តែបារាំងមិនថាខុសទេបារាំងថាគ្រៀលដាក់គ្រៀលនឹងគ្រៀលហើយបងគ្រៀលនឹងអត់នឹងវាពេញតែប្រាំមួយតោកាន់តែវិញទៅវិញទៅគឺឈរសំខាន់មិនផ្នែកវាចាស់ហើយតែមកហើយគិតនឹងក៏មិនចាស់តែក៏មិនចាស់តាមយូរយូរឆៃវាឆ្លងវាឈឺអនុតាលោកតាអញនឹងទីទៅទេអើទីតាមអញទីចឹងដែរហើយប៉ុន្តែលោកអញកាន់សិលមកឯងចាស់ហើយទីបានតែត្រូវងប់ទេអាទៅនឹងចង់មិនតមើលធ្វើជាគេចាហែលមើលសម្ដឹងងប់ដោកចាស់ក៏ប៉ុន្តែណាស់ឡើងលក្ខៈទៅវិញធ្វើយ៉ាងនឹងញញទីតោបានមានមួយថ្ងៃនិយាយកត្រៃអើយអញអាណិតឯងរកគ្មានណាអាណោចធំណាស់ណាស់ទៅទាំងហ្នឹងឯងដឹងហើយក៏ប្រហែលខែទីវាអស់ទឹកហើយអូអត់ទៅឯងទៅណាមានតែងាប់បងមិនងាប់នឹងគេចាប់ទៅងាប់ឯងដែរឯងទៅណាអញឃើញមកមួយនោះទៅធម្មតាទឹកបាទប្រហែលឆ្នាំក៏មានវិញហ្នឹងអបាយណាអញចង់នាំឯងយកទីទៅនៅហ្នឹងដល់អាហ្នឹងតែមិនដល់ធឿនបើគាត់កាន់តែយើងមែនទេទៅត្រូវថាលើគិតទៅវាណាដែរតែគឺព័ន្ធទៅក្រងងប់ជាធឿនហ្នឹងព្រោះវាអាចត្រូវទៅប៉ែហ្នឹងបានអត្តបានទៅកបហើយវាត្រូវកាញ់អាហ្នឹងក្រងងប់ព័ន្ធអាហ្នឹងទៅព័ន្ធទៅដល់ដាក់មកនឹងដាក់មកខាងហ្នឹងឲ្យថាហែលមើលមើលអាចទៅសម្លែងទៅអានព័មយកប្រាប់នេះឯងវិញណាព័មយកមកវិញអានេះមកដល់ខាងនេះនេះសบายណាអញអើយអើយទីទីណានេះព័មមកមួយទីធ្វើយ៉ាងហ្នឹងស្ដាងដងឲ្យខ្លួនស្អីហ្នឹងប្រាប់គ្នាតរទៅជឿតែបានគាត់លេងជើងក្រោយព័មទៅចាក់ទីដើមកាមួយហ្នឹងនៅចិត្តបឹងហ្នឹងចាប់ពីចាប់ពីទៅអស់ពេញមកតាំងនៅសល់តែក្ដាមបាននិយាយក្ដាមទៀតអូក្ដាមហើយឯងទូនៅនឹងទេត្រីទៅទៅអស់ឯងនៅដល់ណាទេទៅជាមួយអញថាទៅមិនទៅតាមមកកណ្ដាលតែឯងព័មកើតមកខ្ញុំព័មកើតអាគៀកកអញទៅណាតែអង្គកអញដល់ហើយទៅតែមិនចង់កើតលោកតាទៅតាមទៅតែទៅដល់ដើមកាហ្នឹងមិនវារងងទៀតទេមិនគួរយកក្ដាមនោះទៅដាក់ទេទៅទុំនឹងតាផុតណាឈប់ចាស់អាយធួនណាផុតក្ដាមមិនលែងមិនលែងកោអានោះគាត់បើក្ដីមើលអង្គមឃើញសុទ្ធតែចក្រសការត្រីហើយអាចខប់នេះតទៅព្រោះមានប្រទៀបមួយវាទុំចាក់ទីក្ដាមថាមិនឈប់យូរណាអើអញលែងអញចឹងទៅអាលែងម៉ានទេ
អាក្រាមកាន់តែរឹតឡើងរឹតឡើងអានេះតឹងក៏មែនតែតាប់ទៅទៅឡើងតាមមិនខ្លាចងាប់ផើទៅទៅយកដាក់ទៅព្រាំងទៅដាក់នឹងបឹងដល់ដាក់ទៅដាក់ខាងអាក្រាមដើមព្រមចុះឲ្យដល់ជ្រោះឲ្យចាប់ដាក់ពោះចុះទៅអានេះទៀតពលិចទៅក្នុងព្រឹកយកទឹកងាប់ទៅបានជាទឹកស្ដាហ្នឹងព្រាំងលោកខាន់លោកកើតជាទឹកស្ដានៅដើមអាយកានឹងរុកទេដាបាននឹងលឹកទឹកងាប់ទៅណាទឹកស្ដានឹងអាចទៅថាអូបាយកលក៏មិនមែនសុទ្ធតែសម្រាប់ប្រយោជន៍រកកាលដែរអាកំណាយខូខូក៏មិនសុទ្ធតែស្ញះរកកាលដែរហ្នឹងហើយដៅវិញគឺប៉ះនៅទៅនៅរឿងស្បាទៅយូរហ្នឹងហើយបាននឹងទៅតែដែរទាំងអាត្មាមិនឃើញទៅទីទៅតាមបារាំងហើយរឿងហ្នឹងខ្មែរនៀនខ្មែរហៅខូនជានាមកាកបុតលោកដានលីនេះយើងកដាមនោះខូនជានាមឈ្មោះកូនជានាមគាត់នឹងឈ្មោះកាកបុតយើងណាស្វាចេះតាំងខ្មែរនោះតាមមកខ្លួនតាំងមិនទីបានក្នុងអីទៅយកទៅធ្វើអញ្ចឹងគាត់ដែរសិភុនឹងបាត់ទាំងទៀតណាយកទៅណាយគាត់ច្រឡំអីសិភុនឹងយល់មើលណាអីដល់ប៉ុន្តែបបារាំងមែនទេទីអ្នកចេះគេថាសុភមនឹងថាណាខំមើលអស់ចេះពីព្រោះនេះជាមនីយាដូជាសុភមណែអានេះគោលដូចជាអូជួរដូចជាគោលរបស់មិគាហងីនេះជាចឹងគាត់ធ្វើឲ្យងាយគាត់ធ្វើឲ្យខ្មែរឲ្យយឺនលាវឯងស្នងប៉ុន្តែដល់ទៅតារាំងនៅទីធ្វើមែនចឹងមើលមិនយល់មើលមិនយល់បាទគឺរៀនទីបាទគឺរៀនហើយយើងលេងហ្នឹងទីបាទជាងហាគឺរៀនមើលរៀនយល់ហើយយើងលេងហ្នឹងបាទជាងបើលេងក៏ដូចគ្នាដែរឲ្យដំបើលេងទៅចឹងបាទធ្វើឲ្យយ៉ាងជ្រាលជ្រៅដែលហៅថាពេញជាលក្ខណៈរបស់ទៅលេងហ្នឹងទីបាទមើលណាបានតែស្មានតែជាសាគេបើវិធិរឹងថ្មីយើងសពថ្ងៃដូចជាមិនត្រឹមមានលក្ខណៈជ្រៅដល់ឋានៈហ្នឹងទេហើយក៏មានណាតែនិយាយទៅយើងតែងទៅក្តីតែអីហ៎នៅតាមតាម